វិស័យឯកជនស្នើឲ្យរដ្ឋាភិបាលបង្កើតតំបន់សេដ្ឋកិច្ចពិសេសសម្រាប់សហគ្រាសធុនតូចនិងមធ្យមតំបន់សេដ្ឋកិច្ចពិសេសជាតំបន់ប្រមូលផ្ដុំទៅដោយបណ្ដាសហគ្រាសរោងចក្រចម្រុះជាច្រើនហើយក៏ជាមជ្ឈមណ្ឌលមួយសម្រាប់អ្នកវិនិយោគក្នុងការដាក់ទីតាំងរបស់ខ្លួនដោយមានការគ្រប់គ្រងនិងជួយសម្រួលជាពិសេសពីរដ្ឋាភិបាលបើតាមទិន្នន័យដែលចេញផ្សាយដោយក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបច្ចុប្បន្នកម្ពុជាមានតំបន់សេដ្ឋកិច្ចពិសេសចំនួន24ទីតាំងនិងមានគម្រោងវិនិយោគសរុបចំនួន561គម្រោងព្រមទាំងអាចបង្កើតការងារដល់ប្រជាជនក្នុងតំបន់បានប្រមាណជា160,000កន្លែងក្នុងនៃនេះបើកាលណាប្រទេសមួយមានតំបន់សេដ្ឋកិច្ចពិសេសកាន់តែច្រើនសេដ្ឋកិច្ចនៃប្រទេសនោះក៏រីកចម្រើនកាន់តែឆាប់រហ័សដូចគ្នាប៉ុន្តែយ៉ាងណាវិនិយោគិនដែលចូលមកបណ្ដាក់ទុននៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរបស់កម្ពុជាបច្ចុប្បន្ននេះសុទ្ធតែជាជនបរទេសរីឯប្រភេទអាជីវកម្មវិញគឺសុទ្ធសឹងតែជាសហគ្រាសធុនធ្ងន់តែម្ដងអ្នកអង្គញាលំហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានលើកឡើងថាការចូលមកបណ្ដាក់ទុនជាបន្តបន្ទាប់ពីបណ្ដាសហគ្រាសធំធំមានតែផ្ដល់ផលចំណេញដល់កម្ពុជាគ្រាន់តែថាវាមិនទាន់គ្រប់ជ្រុងជ្រោយព្រោះកម្ពុជានៅពេលនេះចាំបាច់ត្រូវពង្រឹងការកែច្នៃនិងការផលិតនៅក្នុងស្រុកឲ្យបានច្រើនពោលគឺពង្រឹងវិស័យ SME តែឬច្រើនការកែច្នៃក្នុងស្រុកក៏បានរួមចំណែកធ្វើឲ្យសេដ្ឋកិច្ចមានចរន្តល្អផ្អែកទៅលើមូលហេតុនេះអ្នកអង្គញាលំហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានមានប្រសាសន៍ចាំងដូចនេះថាខ្ញុំចង់ឲ្យមានតំបន់ឧស្សាហកម្មសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាដែលមានលទ្ធភាពធ្វើបានលើទំហំផ្ទៃដីតូចក្រោម50ហិកតាព្រោះនេះជាការបង្កើតលទ្ធភាពដល់អ្នកធ្វើការក្នុងវិស័យ SME ក្នុងការជំរុញការកែច្នៃនិងវិនិយោគនៅក្នុងស្រុកឲ្យកាន់តែច្រើនអ្នកអង្គញាបានបន្តថាការបង្កើតតំបន់បែបនេះវាងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការទទួលបាននូវការលើកទឹកចិត្តពីរដ្ឋាភិបាលតាមរយៈការបន្ធូរបន្ថយតម្លៃបណ្ដាញអគ្គិសនីទឹកបច្ចេកវិទ្យាដែលនាំឲ្យថ្លៃដើមផលិតទាបប្រសិនបើកម្ពុជាអាចបង្កើតនៅតំបន់សេដ្ឋកិច្ចពិសេសខ្នាតតូចសម្រាប់វិស័យ SME ប៉ុន្មាននោះវាអាចធ្វើឲ្យមានភាពចម្រុះនៅក្នុងការធ្វើអាជីវកម្មជួយជំរុញចលនាផលិតផលក្នុងស្រុកឲ្យកាន់តែផុសផុលនិងជាពិសេសទាក់ទាញវិនិយោគបន្ថែមទៀតបើតាមអ្នកអង្គញាលំហេងតំបន់សេដ្ឋកិច្ចពិសេសប្រៀបដូចជាតំបន់ស្វ័យចាត់មួយដែលមានការផ្ដល់សេវារដ្ឋបាលហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធគ្រប់គ្រងនិងសម្បីតែពុនក៏មានការលើកលែងពលគឺតំបន់នេះប្រៀបបានទៅនឹងច្រកចេញចូលតែមួយដែលញ៉ាំងភាពងាយស្រួលដល់វិនិយោគិនដែលឡែករាជរដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីនេះក៏មានគោលដៅក្នុងការតាក់ទាញអ្នកវិនិយោគឲ្យចូលមកកម្ពុជាកាន់តែច្រើនផងដែរហើយដូច្នេះការបង្កើតតំបន់សេដ្ឋកិច្ចពិសេសប្រភេទនេះទំនងជាអាចចូលរួមសម្រាប់បំណងរបស់រាជរដ្ឋាភិបាលផងដែរ